របៀប copy format ដោយប្រើប្រាស់ format painter format មានន័យថាជាការតុបតែងអត្ថបទឧទាហរណ៍ថាខ្ញុំចាក់ពណ៌បែបនេះចាក់ពណ៌ក្រហមហើយនៅត្រង់នេះគឺខ្ញុំដាក់ bold ហើយនៅត្រង់នេះខ្ញុំដាក់ underline អីចឹងទៅបាទការកែអត្ថបទឲ្យខុសពីសភាពដើមបែបហ្នឹងគេឲ្យឈ្មោះហៅថា format ប៉ុន្តែរបៀប copy format នេះគឺយើង copy តែការតុបតែងហ្នឹងទេគឺយើងអត់ copy អក្សរទេដើម្បីធ្វើការ copy format គឺយើងមានពីររបៀបទី1គឺយើងប្រើប្រាស់នៅ format painter ហើយទី2គឺយើងប្រើប្រាស់នៅ shortcut key បាទដើម្បីប្រើប្រាស់នៅ format painter ទី1គឺយើងត្រូវធ្វើការ select នៅលើអក្សរណាមួយដើម្បីធ្វើការថតចម្លង format ឧទាហរណ៍ថាយើងចង់ថតចម្លងពណ៌អក្សរពណ៌ក្រហមបែបនេះបន្ទាប់មកយើងចុចទៅលើ format painter ហើយយើងអូសលើអក្សរនៅទីតាំងណាមួយបាទសូមមើលការអនុវត្តទាំងអស់គ្នាខ្ញុំបរិយាធំបាទជំហានទី1គឺគេឲ្យ select លើអក្សរ select តែ2 3អក្សរឬក៏1អក្សរក៏បានដែរឬក៏ select ទាំងអស់អញ្ចេះក៏បានដែរឧទាហរណ៍ថាខ្ញុំចង់ច្រឡងពណ៌ក្រហមយកមកដាក់នៅផ្នែកខាងក្រោមបាទអញ្ចឹងខ្ញុំ select លើអក្សរពណ៌ក្រហមខ្ញុំចុចលើ format painter រួចខ្ញុំអូសទៅលើទីតាំងអក្សរណាមួយដែលចង់ឲ្យចេញជាពណ៌ក្រហមបែបហ្នឹងដែរបាទខ្ញុំគ្រាន់តែអូសបែបហ្នឹងមកនោះវានឹងចម្លងពណ៌ក្រហមយកមកដាក់ត្រង់នេះបើសិនជាខ្ញុំចង់ចម្លងអក្សរដិតខ្ញុំគ្រាន់តែ select លើអក្សរនេះមកខ្ញុំចុច format painter ហើយខ្ញុំអូសនៅទីតាំងណាមួយដើម្បីដាក់ឲ្យអក្សរហ្នឹងវាដូចនឹងអក្សរខាងលើដែរហើយបើខ្ញុំចង់បានបន្ទាត់ពីក្រោមបាទខ្ញុំ select ចេះមកបន្ទាប់មកចុច format painter រួចខ្ញុំអូសវាមកផ្នែកខាងក្រោមបាទអូខេរបៀបទី2គឺយើងមិនបាច់ប្រើប្រាស់នៅ format painter ទីទេគឺយើងប្រើប្រាស់នៅ shortcut ដើម្បី copy format គឺយើងត្រូវចុច control shift អក្សរ C ហើយដើម្បី paste format មកវិញគឺយើងត្រូវចុច control shift អក្សរ V បាទសូមមើលការអនុវត្តខ្ញុំចុចបរិយាធំបាទឥឡូវឧទាហរណ៍ថាខ្ញុំចម្លងពណ៌ក្រហមចម្លងពីនេះក៏បានចម្លងពីលើក៏បានដែរអីទេឧទាហរណ៍ខ្ញុំ select ត្រង់អក្សរពណ៌ក្រហមបែបនេះដើម្បីចម្លងពណ៌ក្រហមខ្ញុំចុចនៅលើ keyboard control shift អក្សរ C បន្ទាប់មកឧទាហរណ៍ថាខ្ញុំចង់ដាក់កន្លែងនេះពណ៌ក្រហមខ្ញុំគ្រាន់តែ select លើវាចឹងមកហើយចុច control shift អក្សរ V នោះវានឹងចម្លងពណ៌នឹងមកដាក់នៅត្រង់នេះបើយើងចង់ចម្លងអក្សរដិតយើងគ្រាន់តែ select លើអក្សរនឹងមកចុច control shift អក្សរ C បន្ទាប់មកខ្ញុំ select អក្សរនៅផ្នែកខាងក្រោមរួចចុច control shift អក្សរ V នោះវានឹងចម្លងអក្សរដិតមកដាក់បើយើងចង់ចម្លង underline យើងត្រូវ select លើទីតាំងអក្សរខាងលើនឹងមក select ទាំងអស់ក៏បាន select តែមួយអក្សរពីរអក្សរក៏បានដែរចុច control shift អក្សរ C ថតចម្លងយកមកដាក់នៅផ្នែកខាងក្រោមចុច control shift អក្សរ V ដើម្បី paste format នឹងមកវិញអូខេបាទចំពោះភាសាខ្មែរក៏ដូចគ្នាដែរឧទាហរណ៍ថាអត្ថបទរបស់យើងនេះអក្សររបស់យើងគឺធម្មតាប៉ុន្តែបើសិនជាយើងចង់ដាក់អក្សរកន្លែងណាមួយឲ្យវាដូចអក្សរឆ្លាក់នេះអញ្ចឹងយើងគ្រាន់តែ select ទៅលើអក្សរហ្នឹងទៅហើយចុច control shift អក្សរ C រួចយើងយកមកដាក់នៅផ្នែកណាមួយឧទាហរណ៍យើងដាក់នៅត្រង់ព្រះបាទសូរ្យវរ្ម័នទី2បាទហើយយើងចុច control shift អក្សរ V មកវានឹងចម្លងពុម្ពអក្សរហ្នឹងយកមកដាក់នៅត្រង់នេះហើយនៅក្នុងករណីដែលអក្សរហ្នឹងវាមានពណ៌ផ្សេងឧទាហរណ៍ពណ៌ក្រហមអញ្ចឹងយើង select លើវាដើម្បីចម្លងម៉ូដអក្សរហ្នឹងហើយនឹងពណ៌ក្រហមយើងចុច control shift អក្សរ C ឧទាហរណ៍ថាខ្ញុំយកមកដាក់នៅត្រង់នេះ select លើនឹងមកចុច control shift អក្សរ V មកវានឹងចម្លងម៉ូដអក្សរចម្លងទាំង format ដោយចាក់ color នឹងទៀតបើសិនជាអក្សរហ្នឹងវាមានពណ៌ក្រហមហើយវាមាន highlight បែបនេះហើយយើង select លើវាយើងអាច copy បានដូចគ្នាបាទយើងចុច control shift អក្សរ C យើងយកមកដាក់ផ្នែកណាមួយឧទាហរណ៍ខ្ញុំ select ត្រង់នេះខ្ញុំចុច control shift អក្សរ V មកវាមកទាំង mode អក្សរមកទាំង highlight បាទអញ្ចឹងអត្ថន័យនៃការ copy format គឺបែបហ្នឹងបាទសូមអរគុណចំពោះការតាមដានទស្សនានៅវីដេអូ clip មួយនេះ